ស so, ូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះតើបទព័ត៌មានពី Channel link ខ្ញុំបាននាំអរំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃកាន់តែកក្រើកបទថ្មីរបស់កម្ពុជារាជរង K-pop តញ្ញាតនច័ន្ទសីមាបានដាក់កម្មសិទ្ធិបញ្ញា Copyright លើដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវតាក់ទងទៅនឹង តនច័ន្ទសីមាដែលមានបົດថ្មីល្បីល្បីជាច្រើនពេលនេះតើសីមាបានដាក់កូពីរ៉ៃលើកម្មសិទ្ធិបញ្ញាណាខ្លះសូមប្រតិកម្មតាមបានទាំងអស់គ្នាជាមួយនឹងអន្តរបត្តិព័ត៌មានខ្ញុំតែកុំភ្លេចផងការជួយចុច Subscribe និង Like ផងដើម្បីទទួលបានព័ត៌មានថ្មីថ្មីនឹងរំអិលពី Channel ខ្ញុំព្រៃជំរប្រកាសជាស្គលច្បាស់មិនខានតារាចម្រៀងវ័យក្មេងគឺកញ្ញាតនច័ន្ទសីមាបុគ្គជាការបិទថ្មីថ្មីនេះ កញ្ញាបានធ្វើឲ្យមានការផ្ទុសអារម្មណ៍យ៉ាងខ្លាំងនៅលើបទចម្រៀងមើលបទដែលមានចំណងជើងថា I U OK ដែលដល់ថ្នាក់ផលិតកម្មច័ន្ទទិញសិតផលិតកម្មបន្តផងដែរយ៉ាងណាមការពិភាក្សាថ្មីថ្មីនេះថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2021តាមផលិតកម្មកលសិនិវត្ត្របានឲ្យដឹងថាបទធីបថ្មីរបស់កញ្ញាតនច័ន្ទសីមានឹងមាននៅលើចា លਿੰកស្ទិទ្ធិយោជាច្រើនដូចជាផតវី iTunes ចាព្រមទាំងបញ្ចេញចាក់ផ្សាយនៅពេលឆាប់ឆាប់នេះផងដែរសូមបងប្អូនទាំងអស់គ្នាជួយគ្រប់តរដើម្បីជំរុញនិងលើកទឹកចិត្តកម្ពុជារាជរងខេបហ្វមរបស់កម្ពុជាប្រគល់ប្រជែងជាមួយនឹងទីផ្សារអន្តរជាតិផងដែរសូមបញ្ជាក់ផងដែរថា ប័ណ្ណចម្រៀងថ្មីរបស់តនច័ន្ទសីមាដែលល្បីៗកម្ពុជាដូចជាប័ណ្ណ AYUK ត្រូវបានដាក់ copyright មិនអោយមានការចាក់ផ្សាយបន្តក៏ដូចជាយកផុសបន្ត lain ប្រសប័ណ្ណមួយនេះក្រុមហ៊ុនផលិតកម្មច័ន្ទបានទិញយកដើម្បីយកទៅនីប៉ុនបន្តនឹងផលិតបន្តទៀតចាសម្រាប់ប័ណ្ណចម្រៀងផ្សេងផ្សេងទៀតតនច័ន្ទសីមានឹងអាចផុសចូលទៅទីផ្សារអន្តរជាតិ ដើម្បីប្រកួតប្រជែងផងដែរដូច្នេះ idol របស់តនច័ន្ទសិមាទាំងអត្រូវតែត្រៀមខ្លួនក្នុងការជួយគាំទ្រនិងជួយជំរុញឲ្យតនច័ន្ទសិមាបានឡើងកាន់តែខ្ពស់ត្រដែតដើម្បីប្រកួតប្រជែងនៅក្នុងទីផ្សារអន្តរជាតិតំណាងឲ្យតន្ត្រីក៏ដូចជាសិល្បៈរបស់កម្ពុជាយើងតនច័ន្ទសិមាគឺជានារីវ័យក្មេងដែលទទួលបានភាពជោគជ័យខ្លាំងបំផុតលើវិស័យសិល្បៈប្របដោយចម្រៀងរបស់តនច័ន្ទសិមាមើលបត់មួយបត់ គឺទទួលបានការគាំទ្ររាប់លាន view នៅពេលឆាប់ឆាប់នេះដោយប័ណ្ណចម្រៀងអាយុអូខេទើបតែផុតបាន14ថ្ងៃប៉ុណ្ណោះមានអ្នកគាំទ្រនឹងចូលទូរស័ព្ទណារហូតដល់ទៅ50លាន view បាត់តហើយចែកដូច្នេះតប៉